ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអាយ៉ាបត់គ្រប់យ៉ាងព្រោះតែមេផ្ទុះល្បីពេកសំបីតែឯកឧត្តមខៀវកញ្ញរិទ្ធក៏ចាប់អារម្មណ៍ដែរដល់ថ្នាក់សាហាយថែមទាំងពូលពាកបែបនេះទៀតថា ជាแฟนๆក៏ដូចជាពុកម៉ែបងប្អូនជាច្រើនផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយឃើញកម្ពូលតារាចម្រៀងប្រៀបសវ័នបង្ហាញខ្លួនក្នុងផលិតកម្មកាឡាក់ស៊ីណាវ៉ាត្រាមកគេឃើញថាបទស្ទើរតែទាំងអស់សុទ្ធតែទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងស្ទើរមិនគួរឲ្យជឿនឹងអ្នកស្មានដល់ពិសេសសម្លេងកម្ពូលតារាចម្រៀងរូបនេះនៅតែរក្សាទឹកដមលន់លងលន់លោចដដែលកាន់តែស្ដាប់កាន់តែពិរោះជាប់ចិត្ត នៅមិនទាន់អស់ទេស្រាប់តែមកដល់ព្រឹកថ្ងៃទី17ខែកុម្ភៈឆ្នាំ2021ទើបកន្លងផុតទៅប្រហែលថ្ងៃនេះខាងផលិតកម្មបានបញ្ចេញបទចម្រៀងមួយបទទៀតហើយសម្រាប់ប្រៀបសវ័នដឹងតាន់ច័ន្ទសេមាក្រុមចំណងជើងថាគ្រប់យ៉ាងព្រោះតែមេទុករួមកំសាន្តក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរដែលនឹងខិតចូលមកដល់ពេលឆាប់ៗខាងមុខនេះ ស្ដាប់ចប់ភ្លាមមិនចាំយូរឡើយแฟนៗក៏បានបង្ហាញពីអារម្មណ៍ចំពោះចម្រៀងមួយបទនេះថាមកទៀតហើយអាយដលពីរោះគ្រប់បទតែម្ដងលុយណាស់រួមសប្បាយទៀតហើយឆ្នាំនេះខានរួមពីតបីឆ្នាំហើយរួមហុយដីហើយឆ្នាំនេះថ្មីទៀតហើយហើយមកទាំងប្រលឹមទៀតផ្លែកអារម្មណ៍ទៀតហើយ ចេញរាល់ថ្ងៃស្ដាប់អត់ចង់តន់ពីរសណាស់អាយដលកាយវិការស៊ីគ្នាទៀតសំអុយសំកាន់តែពិសេសថែមទៀតនោះសំបីតែឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានក៏ចាប់អារម្មណ៍បទនេះដែរដល់ថ្នាក់សារបទនេះហើយភ្ជាប់សារដល់គូអាចាប់អារម្មណ៍មួយថាជូនក្រុមរត់ដែលតែងយកឈ្មោះមេប្រើចា ចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា